អត់ចង់ស្ដាប់ទីចាអាមកអីព្រះអូនមកអីគេហើយអូនដឹងទីមិនដឹងទឹកធ្លៀងធម្មតាទីបងចេះប្រែកាឡាទៀតដល់ណាបងណាឡងហើយបងនិយាយលេងហើយបងនិយាយលេងទីបងនិយាយលេងអូនចង់ទៅស្ដាប់ទីព្រះកាឡាយ៉ាងម៉េចទៅប្រែអូនឲ្យចូលទីហូបអាដល់ណាស្អាតជាងនេះទៅទៀតមកបងចង់មកណៃកំណាអូនឯងបាក់ភ្នែកទៅបងប្រែតាឲ្យឯងអើចាំចាប់បាត់ហើយគុំណកគំដកលោកតាប្រាប់នេះឯងទៅរូបតាប្រែតាលាកណ្ណាសុំមកថាមកអើអូនប្រែណាណៃណៃទៅហើយយកឯងទៅដល់សំណកណលអាចារ្យទីគ្រូសូមអរសំប្រែកលាបានសូមឲ្យស្អាតដូចតែដែរហេI'm sorry.